ជម្រាបសួរបងប្អូនថ្ងៃនេះក្រុមហ៊ុន ក្រុមហ្វីមានបង្ហាញដូចជាល្បឿនរត់គីឡូរត់នៃទីរត់កាឡូរីនិងវ៉ាត់ចង្វាក់បេះដូងវាអាចត្រូវទម្ងន់បានរហូតដល់ទៅ 130សិបគីឡូក្រាមឯណោះបងប្អូនអាចរត់បានពេញមួយទំហំតែម្ដងម៉ូដែលមួយនេះមានប្រព័ន្ធទប់លំនឹងយ៉ាងល្អផងដែរបងប្អូនរត់ដោយទំនុកចិត្តមិនចាំបាច់ខ្លាចការឈឺសន្លាក់ក៏ជឿនោះទេវាមានមុខងារឡើងទូលដូចយើងរត់ឡើងលើភ្នំអញ្ចឹងបងប្អូនវាធ្វើយ៉ាងបែបនេះស្រួល ការធានាវិញខាងប្អូនធានាជូន2ឆ្នាំទៅលើម៉ូតររត់និងមួយឆ្នាំទៅលើស្ពែផាត់ខាងក្រៅចាញ់បានធានាជូនបងប្អូនយ៉ាងត្រឹមត្រូវតែម្ដងអ្វីដែលកាន់តែពិសេសក្នុងពេលនេះបងប្អូនទិញម៉ាស៊ីនរត់មួយនេះយើងមានបញ្ចុះតម្លៃពិសេសបញ្ចុះតម្លៃម៉ាស៊ីននឹងហើយថែមជូនសំណាញ់លោតមានតម្លៃ 38 ដុល្លារជូនមួយទៀតកុំអោយឱកាសនេះកន្លងផុតអសោះទិញម៉ាស៊ីនមួយបានបី Oh my god! Wow! យើងដឹកជញ្ជូនដល់គេហដ្ឋានបងប្អូនហ្វ្រីតែម្ដងអរគុណច្រើនបងប្អូន